đâm xịt đầy lõ ban xịt đầy sọc sang và sân bây giờ đâm phía khăn xa nơi khăn ông chi vật bây giờ dương được tôi với phía khăn xa được như này nơi khăn ông ạc bà phía công ty đồng nâng lõ nơi khăn ông thay nít bóng ô nâng lưu thà kê ban sọc chia cả rây nơi khăn ông sọc cư kê sọc bục cư đây chỉ bà Giê-xu đài miên bục chung lục dư xếp mà đài chung niên mà rì nên đời nôm ai bà Giê-xu thuê ca ở cha bàn bàn nơi khăn ông phùm nơi khăn ông sọc rù bọc bà ông rong bàn là thuê ca tích tui tẹp bà nó tê để xa kê màn prôm sạp ca tu miên priên bà đài rù bọc bà ông nơi khăn ông thay nơi chung lạch tìm mũi chung chong chay rùm lê nơi chung lạch tìm mũi cứ cái ban score là tạo sinh nhan rồi bỏ pre Giêsu cái score là tạo sinh nhan rồi bỏ pre Giêsu cái đăng tha pre Giêsu chia câu rồi bỏ niềng Mary pre Giêsu chia câu rồi bỏ lục Joseph pre Giêsu nơi không sốc nơi không phum chỉ mùi kế nó nơi không sốc nơi không phum chỉ mùi kế hai bom ôn rồi bỏ quát có cái ban score đấy chia bom ôn rồi bỏ Jacob Joseph Simon Judas thì ta hai ni cái ban score là tạo sinh nhan được bỏ pre Giêsu tại mà đó cái ban score là tạo sinh nhan được bỏ pre Giêsu tăng pi ở phúc tăng pi mà đai ở bỏ quạt tụ bay pre Giêsu bằng hai như được pre Giêsu thôi cả ở cha giằng ná bong ôn nơi tại mình prom đáp đi hai ni tụ bay chỉ giằng ná có nói pre Giêsu nơi tại pro prut âm pơ lo ព្រះយេស៊ូវនៅតែបង្រៀនឲ្យប្រជាជនខំប្រឹងធ្វើអំពើល្អបង្រៀនឲ្យប្រជាជនចេះកែប្រែចិត្តគំនិតនិងបង្រៀនឲ្យប្រជាជនចេះយកគំរូតាមអ្វីដែលព្រះយេស៊ូវធ្វើនិងព្រះយេស៊ូវចង់ឲ្យប្រជាជនឃើញថាព្រះអង្គជាព្រះគ្រីស្ទព្រះអង្គជាព្រះបុត្រារបស់ព្រះជាម្ចាស់ទោះបីព្រះអង្គមានសាច់មានឈាម 100% ទោះបីព្រះអង្គមានសភាវៈជាព្រះជាម្ចាស់ 100%ក៏ប៉ុន្តែព្រះអង្គចង់ឲ្យយើងរស់នៅល្អរស់នៅល្អដោយមានសុភាសិតខ្មែរមួយគេនិយាយថាប្រសិនបើដាំស្រូវបានអង្ករប្រសិនបើយើងដាំស្រូវបានអង្ករប្រសិនបើយើងដាំសេចក្តីល្អបានសេចក្តីសុខសាន្តដាំស្រូវបានអង្ករដាំសេចក្តីល្អបានសេចក្តីសុខសាន្តហើយនេះទោះបីគេមើលងាយព្រះយេស៊ូវគេចង់សម្លាប់ឬគេរកគ្រប់មធ្យោបាយយ៉ាងណាក៏ដោយក៏ប៉ុន្តែព្រះយេស៊ូវនៅតែប្រព្រឹត្តអំពើល្អនៅតែបង្ហាញពីវត្តមានរបស់ព្រះជាម្ចាស់នៅលើផែនដីនេះទាំងមូលទោះបីគេមើលងាយព្រះអង្គក៏ដោយទោះបីគេស្គាល់អត្តសញ្ញាណរបស់ព្រះអង្គក៏ដោយព្រះយេស៊ូវបានបង្ហាញអំពីឫទ្ធានុភាពរបស់ព្រះអង្គដោយប្រោះអ្នកជំងឺឲ្យគេបានឃើញធ្វើការអស្ចារ្យជាច្រើនក៏ប៉ុន្តែមនុស្សមានចិត្តរឹងរូសជាទីបំផុតបងប្អូនមនុស្សមានចិត្តរឹងរូសណាស់នៅលើពិភពលោកយើងប្រសិនបើមនុស្សចេះកែប្រែចិត្តគំនិតប្រហែលអត់មានសង្គ្រាមទេហើយមនុស្សរស់នៅដោយសេចក្តីសុខសាន្តហើយមនុស្សរស់នៅដោយសុខសន្តិភាពក៏ប៉ុន្តែបញ្ហារបស់មនុស្សគឺមិនចេះរស់នៅឲ្យបានស្របទៅនឹងព្រះបន្ទូលរបស់ព្រះយេស៊ូវរស់នៅដោយមិនយកព្រះបន្ទូលជាទីពឹងដោយមិនយកព្រះបន្ទូលរបស់ព្រះយេស៊ូវទៅក្នុងទៅអនុវត្តនៅក្នុងជីវិតរបស់យើងព្រះយេស៊ូវស្រឡាញ់អ្នកក្រីក្រយ៉ាងស្មោះអស់ពីចិត្តព្រះយេស៊ូវធ្វើអ្វីដើម្បីនៅជាមួយគេដើម្បីឲ្យគេទទួលជីវិតថ្មីព្រះយេស៊ូវស្រឡាញ់អ្នកជំងឺព្រះយេស៊ូវប្រោះអ្នកជំងឺឧទាហរណ៍មនុស្សឃ្លងដែលសង្គមស្អប់ខ្ពើមព្រះយេស៊ូវបានប៉ះគេនិងព្រះយេស៊ូវបានប្រោះគេដើម្បីឲ្យប្រជាជនឃើញចំណុចទី1នោះដែលថាបងប្អូនស្គាល់អត្តសញ្ញាណរបស់ព្រះយេស៊ូវចំណុចទី2ព្រះយេស៊ូវសពព្រះហឫទ័យធ្វើតាមព្រះបិតាព្រះយេស៊ូវសពព្រះហឫទ័យធ្វើតាមព្រះបិតាប្រសិនបើព្រះអង្គធ្វើតាមបំណងចិត្តរបស់ខ្លួនឯងហើយព្រះយេស៊ូវអត់មានកម្លាំងដើម្បីបំពេញបេសកកម្មរបស់ព្រះអង្គនៅលើផែនដីនេះទេក៏ប៉ុន្តែធ្វើតាមបេសកកម្មដែលព្រះបិតាបានបញ្ជូនដែលព្រះបិតាចង់ឲ្យព្រះយេស៊ូវធ្វើគឺធ្វើតាមព្រះអង្គដោយស្រឡាញ់ដោយលោកកពុកបាននិយាយដោយស្រឡាញ់យ៉ាងស្មោះអស់ពីចិត្តមិនគិតអំពីផលប្រយោជន៍ផ្ទាល់ខ្លួនដាំសេចក្តីល្អបានសេចក្តីសុខសាន្តប្រសិនបើយើងដាំភាពហិង្សានៅក្នុងជីវិតរបស់យើងយើងនឹងទទួលវិញភាពហិង្សាដូចគ្នាដែរហើយនេះដាំសេចក្តីល្អបានសេចក្តីសុខសាន្តស្រឡាញ់អ្នកជំងឺជាសេចក្តីល្អបំផុតប្រោះអ្នកជំងឺជាសេចក្តីល្អបំផុតបង្រៀនឲ្យប្រជាជនរស់នៅល្អ
rút nơi đời miền sơn thọ là ó chết của rút kia từ vinh từ máu khất không co sang son được phía đại nơi gần lại đại kê rút nơi để chỉ chụp nơi mũi đó là ó hai son được phía đại bệ Jesus phơi cứ bệ Jesus chấp đam bằng hai đem mà đỏ đôi biệt biệt mũi thả son được phía cứ chấp đam mau bị xong nơi không xong ai xong bằng hai thì nhận được tay cô mà dương chấp trong ban sẽ đây sốc sát để mau bị nhận được tay ở đây có mà dương trong ban son được phía để mau bị nhận được tay cho cô dương có thể cứ dương chấp đam bị khôn ai là bây từ nhận được tay nơi không cầm cuốn sa rồi bao giờ nơi không phun rồi bao giờ nơi không sốc rồi bao giờ nơi không bớt tay rồi bao giờ cứ son được phía chấp đam lang để xa dương mà nhận đôi bảy Jesus đã bằng hai mươi kia rồi bao bảy bảy đã ai mà lúc qua bảy bảy đã tam bảy giờ bảy tam bảy giờ bảy bảy ហើយនេះត្រូវគោរពកោតខ្លាចនិងត្រូវគោរពស្រឡាញ់ព្រះជាម្ចាស់ឬសពព្រះយេស៊ូវបានបង្ហាញពីវត្តមានរបស់ព្រះជាម្ចាស់ឲ្យបងប្អូនអធិរាជបានស្គាល់ក៏ប៉ុន្តែគេមានចិត្តរឹងរូសរឹងទៅទឹងមិនចង់ទទួលស្គាល់ព្រះយេស៊ូវជាព្រះសង្គ្រោះមិនចង់ទទួលស្គាល់ព្រះយេស៊ូវជាព្រះបុត្ររបស់ព្រះជាម្ចាស់ទេឬសោះគេស្គាល់អត្តសញ្ញាណរបស់ព្រះអង្គជាបងប្អូនរបស់គាត់ឈ្មោះយ៉ាកបយូសេបស៊ីម៉ូនយូដាហើយឪព
ាមែនទែនចំណុចទី3ហើយព្រះយេស៊ូវបានប្រាប់បន្ទូលថាបងប្អូនមើងងាយតែព្យាករីនៅក្នុងស្រុកតែប៉ុណ្ណោះអានេះព្រះយេស៊ូវមានប្រាប់បន្ទូលទៅគេថាធម្មតាគេមើងងាយព្យាករីតែក្នុងស្រុកកំណើតនិងក្នុងផ្ទះលោកប៉ុណ្ណោះហើយនេះទោះបីគេមើលងាយព្រះអង្គព្រះអង្គមិនទុនជ្រាយទោះបីគេមើលងាយព្រះអង្គព្រះអង្គមិនបាក់ទឹកចិត្តទេហើយនេះហើយមានពាក្យខ្មែរមួយគេនិយាយថាមនុស្សរឹងមាំមិនរងចាំជំនួយពីការលើកចិត្តរបស់អ្នកដទៃទេគឺខំប្រឹងអភិវឌ្ឍខ្លួនឯងឲ្យមានឲ្យដើម្បីជាជំនួយរបស់អ្នកដទៃវិញខំប្រឹងអភិវឌ្ឍខ្លួនឯងដើម្បីជាជំនួយរបស់អ្នកដទៃវិញហើយនេះយើងម្នាក់ម្នាក់យើងមានទួលនីតិនេះមនុស្សដែលរឹងមាំមិនចាំជំនួយការលើកចិត្តលើកទឹកចិត្តឬលើកដំកើងពីអ្នកដទៃទេគឺខំប្រឹងអភិវឌ្ឍខ្លួនឲ្យคลายទៅជាជំនួយរបស់អ្នកដទៃព្រះយេស៊ូវមានគោលដៅនេះច្បាស់លាស់មានគោលដៅនេះច្បាស់លាស់ទោះបីគេមើលងាយព្រះអង្គទោះបីគេស្អប់ព្រះអង្គក៏ប៉ុន្តែព្រះអង្គមិនចាំឲ្យគេលើកដំកើងព្រះអង្គទេគឺព្រះអង្គខិតខំប្រឹងប្រែងខិតខំបង្ហាញមាគ៌ារបស់ព្រះជាម្ចាស់ឲ្យបងប្អូនទៀតបានស្គាល់អ្នកស្រុកមិនព្រមស្វាគមន៍ព្រះយេស៊ូវមិនព្រមទទួលព្រះយេស៊ូវថែមទាំងមើលងាយព្រះយេស៊ូវមើលងាយហើយមើលងាយទៀតហើយប្រសិនបើគេមើលងាយព្រះយេស៊ូវគេក៏មើលងាយព្រះជាម្ចាស់ដូចគ្នាដែរដោយសារព្រះយេស៊ូវជាព្រះជាម្ចាស់ហើយនេះចូលធ្វើខ្លួនឲ្យដូចទឹកចូលធ្វើខ្លួនឲ្យដូចទឹកឲ្យមានឲ្យបានស្ងប់ស្ងាត់ត្រជាក់ឲ្យដូចជាទឹកត្រជាក់ដូចជាគ្មានឧបសគ្គក៏ប៉ុន្តែទឹកនៅតែហូរធ្វើខ្លួនឲ្យដូចទឹកទឹកត្រជាក់មិនមែនទឹកក្តៅទឹកត្រជាក់ទោះបីជាមានបញ្ហាយ៉ាងណាទឹកនោះវានៅតែហូរនៅតែហូរនៅតែមានចលណានៅតែជាប្រភពដែលអាចឲ្យមនុស្សប្រើប្រាស់បានហើយនេះបងប្អូនយេទីគ្រប់រាប់អាននៅក្នុងព្រះសហគមន៍របស់យើងខ្ញុំសូមលើកទឹកចិត្តដល់គ្រូអប់រំជំនឿលើកទឹកចិត្តដល់បងប្អូនគ្រីស្ទបរិស័ទចូលខំប្រឹងឲ្យអស់ពីកម្លាំងកាយពីកម្លាំងចិត្តទោះបីមានពេលខ្លះអត់ស្រួលទោះបីមានពេលខ្លះគេមើលងាយទោះបីមានពេលខ្លះគេជេរក៏ប៉ុន្តែសូមបងប្អូនយកព្រះបន្ទូលរបស់ព្រះយេស៊ូវហើយត្រូវមានចិត្តរឹងមាំដូចទឹកហើយមានចិត្តរឹងពឹងដើម្បីរួមជាមួយព្រះយេស៊ូវក្នុងការប្រកាសដំណឹងល្អ